ไปบ้านจังบ้านน่ะไปแค่บ้านถนนใสเมียน่ะ
ជម្រាបសួរសិនជម្រាបសួរសិនបាទជម្រាបសួរកញ្ញាចាជម្រាបសួរបងកូនបាទជម្រាបសួរសុខសប្បាយជាទេបងសុខសប្បាយបាទសុខសប្បាយទេចាអ្នកខ្ញុំមើលតាតាកៀកតាដឹងហើយចាបាទឥឡូវជិះមានព្រលឹងជាងមុនណាបាទហិចទាំងអស់បាទតាំងពីលើដល់ក្រុមពីក្រុមដល់លើបាទចាធម្មតាទេអ្នកខ្ញុំដូចក្របជីអញ្ចឹងចាតែត្រូវទឹករីកហើយអូនចឹងហ៎ចាអូឥឡូវមុខប៉ោងជាងមុនច្រើនណា ចាមកប៉ោងហ្នឹងតាមពិតមានគេច្នៃខ្ញុំបងច្នៃហ្នឹងមកចាគេហៅខ្ញុំទៅលេងផ្ទះណាកញ្ញាភីវីដល់ពេលអញ្ចឹងទៅនាងខ្ញុំឃើញពួកម៉ាក់នាងខ្ញុំហ្នឹងហៅខ្ញុំបងលីននេះបងលីនមកលឿនមកនាងខ្ញុំខំទៅរត់រត់ទៅគេប៉ែងជើងខ្ញុំត្មងចាប់ប៉ែងជើងខ្ញុំដៃខ្ញុំទៅបុកដើមចុបៃដើមចុបៃសិតតែខ្មុំតិចខ្ញុំនឹងហៅមុខអស់លេងមើលហើយទឹកប្រហែលថ្ងៃអត់តាន់បាត់សវត្តទៀតយូរនៅចាយូរន
ចាកញ្ញាធីវីស្អាតទេចាកញ្ញាធីវីស្អាតហើយបន្តែខ្ញុំអត់កញ្ញាធីវីមិនបាច់កែអីច្រើនទេចាកញ្ញាធីវីគ្រាន់តែកែផ្នែកតិចកាត់ចំមងតិចកាត់មាត់តិចដាក់ព្រៀមតិចចា ស្រីថ្មីទីចាឈូសឆូតថ្ងៃទាំងអស់ទីចាដាក់កាត់តាជាតិទីចាចាតាំងទីគេស្របទីចាកាត់កោចោលត្មងអស់នៅមានអីទៀតអីឡូវអញ្ចេះទៀតនេះខ្ញុំមិញមិញលោកសុគន្ធប្រាប់លោកសុគន្ធឲ្យបន្តមកប្រាប់ម្ចាស់ខ្លួនអូចាមានបងស្រីម្នាក់នោះគាត់មកផ្ដាំថាអញ្ចេះចាប់កម្មវិធីឲ្យរ៉ូលីងចុះស្បែកជើងដល់ឲ្យមានផងពូពាក់3 ថ្ងៃឯងដាច់បាច់ជើងកែងគាត់ហៀងហើបបង ចាអឺសុំតបងស្រីផងពូគាត់ពាក់ជើងគាត់ធំណាស់ហើយតែជើងយាក់ណាចាជើងសាយសិបគាត់តាឥឡូវនេះខ្ញុំពាក់ឥឡូវទៅជាសាយ3ចាឡើងតែ3លេខទេចាហើយនេះខ្ញុំសង្កេតឃើញថាពេលដែលកញ្ញារ៉ូលីនពាក់ស្បែកជើងកែងទៅគឺមានអារម្មណ៍ថាដូចយកក្អមមកចងពីក្រោយអញ្ចឹងមានយកក្អមមកចងពីក្រោយអូមិនមែនក្អមទេចាគឺតាគៀកនាងខ្ញុំចានាងខ្ញុំទៅតែមានកូន6ទេចាតាគៀកនាងសាយអត់ហើយកញ្ញាទៀតកូន6កញ្ញាទៀតចាអុយសាច់
3 ថ្ងៃទី3នេះចាសសូមអរព្រះរំលឹកជាមួយនឹងចាសការប្រកបមន្ត្រីរបស់ស្ថានីយ៍ទូរទស្សន៍ Home HD TV ចាសបាទអនុញ្ញាតសម្រាប់បន្តិចជួបគ្នានៅវគ្គក្រោយជាបន្ត